ព្រះសទ្ធំជាស្កជ័យព្រះ សូមអនុមោទនី។ នមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈ នមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈ នមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈ។ នមថរតនតយសវន្ទាមី ទូលព្រះបង្គំនៃខ្ញុំប្រករណា សូមក្រាបថ្វាយបង្គំចំពោះប្រជុំគុណកែវទាំង3 គឺមានពុទ្ធប្រពុតបានទៅដល់ព្រះសម្មាសម្ពុទ្ធ ប្រធរ និងប្រសង្ឃ ដោយជារតនៈដ៏ឯកស្មើដោយជីវិតនៃអង្គខ្ញុំមកកណា នឹងសូមក្រាបថ្វាយបង្គំចំពោះព្រះថេរានុថេរៈនវៈភិក្ខុសាមណេរទាំងអស់ ដែលមានប្រវត្តិមាននិងប្រសន្តាប់នៅខ្សែអត្ថដែលខ្ញុំមកកណាផ្សាយចេញនេះទៅ នឹងសូមធ្វើសេចក្តីរាប់អានចំពោះញាតិញោមជាពុទ្ធបរិស័ទទាំងអស់ ដែលបានស្ដាប់នៅព្រះសទ្ធម្មវិសេសទេសនានេះផងដែរ។ ញាតិញោមជាពុទ្ធបរិស័ទទាំងឡាយ ក៏ដូចជាលោកម្ចាស់ទាំងឡាយ សុទ្ធសឹងតែជាអ្នកបានស្ដាប់ បានរៀន បានសូត្រនៅពធនពុទ្ធវចនៈនេះច្រើនហើយ ព្រោះឲ្យស្ដាប់ទៅលើធម្មកថាមេកាចាល្បីល្បីជាច្រើនហ្នឹងក៏ច្រើនដែរណា ហើយញាតិញោមខ្លះស្ដាប់ចឹងទៅ ហើយរៀនចឹងទៅក៏បានច្រើនហើយ ញោមខ្លះក៏រៀនដល់អភិធម្ម រៀនដល់អីទៀតចឹងទៅ។ អញ្ចឹងបានថាក្រែងលោអាត្មាសំដែងទៅហើយ ក៏មានការលើសលួខ្វះខាតបត់បាត់អក្សរៈព្យញ្ជនៈភាសាបាលី ស្រាយសេចក្តីអត្ថាធិប្បាយត្រង់ចំណុចឯណានីមួយមិនបានសំរុំ មិនបានសមទៅតាមទឹកចិត្តទឹកបតីរបស់លោកម្ចាស់ញាតិញោមជាពុទ្ធបរិស័ទគ្រប់គ្នានឹង ក៏សូមអព្យាស្រ័យដល់អង្គខ្ញុំកណាផង ពីព្រោះថាខ្ញុំកណានេះបួសក៏បានតិច ផ្លេចក៏ច្រើន ចេះចាំវាតិចណែ អញ្ចឹងណា បើអញ្ចឹងក៏សូមអព្យាស្រ័យដល់អង្គខ្ញុំកណាផង ហើយសូមលើកយកនៅពធណាពីរពួកមកសំដែង បើមានន័យពីពធដែលព្រះអង្គសំដែង ហរិនិងអោតបៈ។ បើហរិនិងអោតបៈនេះមែនតែនទៅ ញាតិញោមជាពុទ្ធបរិស័ទទាំងអស់ធ្លាប់បានឮឲ្យថា កាលណាដែលសុំសិលគេឲ្យមិនញោម គេថាកាប់ព្រៃ10តមតំណម2ណា អញ្ចឹងឯងញោម ពាក្យហ្នឹងគេនិយាយចឹងអត់? បើតមតំណមហ្នឹងគេឲ្យយើងអីណា ខ្មាស់ណា ខ្មាស់បាបណា ខ្លាចបាបណា ឃើញទេ? បើខ្មាស់បាបនិងខ្លាចបាបនឹង ខ្លាចនឹងខ្លាំងណាញោម បើខ្មាស់នឹងខ្លាំង បើខ្លាំងជាងខ្លាចទៀត បើខ្លាចអំពើអាក្រក់ណា ខ្លាចអំពើដែលជាលំមួកណា អំពើដែលជាណាធ្វើឲ្យអ្នកដតីហ្នឹងណាខូចខាតប្រយោជន៍ណា ហើយមិនគ្រាន់មកខូចខាតប្រយោជន៍ទេ តែយើងទៅឈ្នានេះគេណា វាធ្វើឲ្យយើងនឹងវិនាសខ្លួនឯងទៀតក៏ថាបាន អញ្ចឹងណាញោម។ បើអញ្ចឹងបានលោកឲ្យឈ្មោះថាលោកកបាលធរ មានន័យថាធររក្សាលោកណា ធររក្សាលោក លោកនឹងលោកអីញោម? លោកសង្ឃណា លោកក្រហម ក្រហមមិនតែក្រហម ក្រហមទៅលោកនឹងលោកណា វត្តលោក លោកអើយលោក ភ្លៀងទៅលោកណា អើយតិចមេះលោក បើណាក្តៅមេះលោក លោកទាំងអស់មិនផុតពីលោកទេ។ បើតែទោះយ៉ាងណាក៏ដោយ បើយើងសិក្សាទៅតាមពុទ្ធវចនៈរបស់ព្រះអង្គ ព្រះអង្គសម្ដែងថាលោកៈ លោកៈហ្នឹង លោដាក់ស្រោនឹងកហ្នឹងគឺអីញោម? គឺលោកីហ្នឹងឯង បើលោកហ្នឹងហើយយើងច្រើនតែហៅលោក លោកស្រី លោកអីលោកសង្ឃណាលោកគ្រូណាណាអញ្ចឹងទៅណាលោកចៅហ៎លោកចៅចៅក៏មានលោកដែរបើហ្នឹងហើយលោកចៅតែនៅក្នុងនេះព្រះអង្គសម្ដែងលោកៈហ្នឹងមានប៉ុន្មានញោមមាន3ទី1បើកាមលោកកាមលោកហ្នឹងណាទី2រូបលោកទី3អរូបលោកបើកាមលោកហ្នឹងមានណាគេញោមមានញាតិញោមមានថ្មឯនៅក្នុងនឹងផងដែរលោកីយើងនឹងវិលវល់អន្តូលទៅវិញទៅមកជីវិតនៅក្នុងសង្សារវដ្តហ្នឹងហៅថាកាមលោកបងឆ្លាប់កើតកើតឆ្លាប់ចង់បានណាប្រមូលប្រម៉ែប្រមូលទ្រព្យសម្បត្តិហ្នឹងមកហើយក៏វិនាសទៅវិញណាអខំរៀនខំសូត្រចឹងទៅចេះដឹងធ្វើការមានគ្រួសារហើយក៏វិលត្រឡប់ទៅរួចហើយក៏កើតមកវិញមកហើយក៏ទៅវិញទៅវិលទៅវិលមកនៅក្នុងវត្តដាក់នៃជីវិតវត្តដាក់នៃសង្សារនឹងឯងបើហើយហានិភ័យញោមយើងត្រូវណាវិចារណានៅធម៌ណាកសាងនៅអំពើជាកុសលទាំងឡាយបើកាមលោកហ្នឹងមិនទៀងព្រះអង្គប្រែតែមិនទៀងកាមលោកហ្នឹងមិនទៀងយើងខ្លះយើងជាតិនេះយើងកើតមកជាមនុស្សជាតិក្រោយយើងកើតទៅជាកតុយមួយជើង4មិនដឹងញាតិញោមបើភ្លាត់ទៅវិញទៅមកទៅវិញទៅមកអញ្ចឹងមិនដឹងទេអញ្ចឹងថាបើសិនជាយើងកើតមកហើយបើយើងមិនបានទៅលើទេឲ្យនៅត្រឹមកដាលហ្នឹងណាញោមនៅត្រឹមកដាលហ្នឹងទៅកុំឲ្យធាក់ទៅក្រោមអីហើយកាមលោកហ្នឹងមានអីមានតិរិឆានអសូរកាយប្រែតនរកហ្នឹង11ឋានតែអាត្មាមិនសំដែងទេបើគីឡូញាតិញោមពុទ្ធបរិស័ទណាម៉ោងវេលាហ្នឹងក៏វែងអូសម្លាយទៅណាអញ្ចឹងលោកមួយទៀតហៅថារូបលោករូបលោកណាអរូបលោកអរូបលោកហ្នឹងមានន័យថាបានទៅដល់ព្រំអនិត្តកព្រំណាតាវតឹងអីចឹងទៅហ្នឹងគឺជាឋានរូបអរូបមានន័យថាមានវិញ្ញាណមានការដឹងអញ្ចឹងប៉ុន្តែពួកគេមាននិស័យផលបុណ្យជាងយើងអីចឹងទៅហើយប៉ុន្តែជាឋានមួយយ៉ាងដែលអរូបលោកណាដែលយើងរូបឋានហ្នឹងអត់មានរូបទេព្រោះដូចព្រំមានរូបទេញោមបើអត់មានរូបទេហើយព្រំហ្នឹងក៏អត់មានប្រុសមានស្រីដែរប៉ុន្តែបើទេវតាមានប្រុសមានស្រីបើអញ្ចឹងទេវតាកើតឡើងដោយសារអីញោមកើតឡើងដោយសារណាសោយផលបុណ្យបើទេវតាហ្នឹងមានពេលខ្លះកើតឡើងធំហ្មងញោមដូចជារឿងសកៈណារឿងឆ្វាណាដែលបានបំរើព្រះអង្គរហូតទៅដល់ណាយកកាច់ខ្មុំកាច់អីហ្នឹងឲ្យព្រះអង្គណាបំរើទៅក្តៅទឹកត្រជាក់ហ្នឹងដល់ពេលស្វាហ្នឹងអស់ជីវិតទៅក៏បដិសន្ធិឡើងនៅក្នុងវិមានដ៏ស្កឹមស្កៃនឹងឯងបើហ្នឹងអញ្ចឹងបើហ្នឹងគេហៅថាការកើតឡើងរបស់ទេវតាហ្នឹងអត់មានថាកើតឡើងជាកូនង៉ែតកូនងាអីទេបើមិនមែនដូចមនុស្សយើងទេញោមបើវាខុសគ្នាអញ្ចឹងបើឥឡូវត្រឡប់មកធម៌យើងវិញហរិញាតិញោមហិរិហ្នឹងមានន័យថាសេចក្តីខ្មាស់បាបនិយាយពីខ្មាស់ហ្នឹងក៏ខ្មាស់បាបឃើញអំពើអាក្រក់ហ្នឹងមិនចង់ធ្វើទេបើខ្មាស់បាបណាហើយការដែលប្រព្រឹត្តអំពើសេចក្តីអាក្រក់គ្រប់បែបយ៉ាងណាធ្វើឲ្យសេចក្តីស្ងប់ស្ងាយនៅក្នុងចិត្តហ្នឹងចេះថានឹកឃើញជាអំពើលមួកណាជាអំពើដែលជាប្រឡាក់ដល់រាងកាយណាអញ្ចឹងទៅប្រឡាក់ដល់ដៃណាមានពេលខ្លះក្តៅកាហាយញោមក្តៅកាហាយមិនគួរទៅធ្វើអញ្ចឹងទេអីណាមិនគួរទៅសម្លាប់សត្វទេអីណែអញ្ចឹងទាំងអស់នេះហើយគេឲ្យទៅមោះថាហិរិព្រះអង្គសម្ដែងថាហិរិហើយមនុស្សយើងបើមានធម៌ពេលហ្នឹងរក្សាលោកហើយបានសុខហើយញាតិញោមបានសុខហើយបើខ្លាចបាបខ្មាស់បាបហ្នឹងមនុស្សយើងសពថ្ងៃញោមចេះគិតថាពុទ្ធសាសនាកាន់រហូតដល់ 95% មនុស្សយើងមិនក៏នៅតែមានកាប់មានសម្លាប់មានរំលោភមានប្លន់ដោយសារអីដោយសារខ្វះធម៌ញាតិញោមខ្វះធម៌ ឥឡូវញាតិញោមមានប្រមាណអ្នកដែលកំពុងតែស្ដាប់នៅខ្សែអាត់មួយហ្នឹងហើយប្រមាណអ្នកដែលមិនបានស្ដាប់ប្រមាណអ្នកទៀតដែលកំពុងតែកាប់ចាក់គ្នាវាមានការកម្លៀតគ្នាខ្លាំងណាស់ញាតិញោមអញ្ចឹងរវាងនៃការយល់ដឹងអំពីគុណធម៌ហ្នឹងគឺមានកម្រិតសង្គមយើងសពថ្ងៃធ្លាក់ចុះនៅគុណធម៌ហ្នឹងជាខ្លាំងបើសឹងតែថាឃើញគ្នាចងសត្រូវនឹងគ្នាឃើញគ្នាមើលមុខគ្នាមិនបានហ្នឹងណាញាតិញោមដូចនៅក្នុងរឿងមួយដែលលោកសំដែងអំពីណាមនុស្សឡើងដើមទ្របដល់ពេលវេលាដែលមនុស្សឡើងដើមទ្របពេលហ្នឹងគឺជាពេលវេលាដែលមនុស្សកាន់អីនឹងដៃនោះខ្លាយទៅជាអាវុធហើយមានន័យថាម៉េចកាលណាដែលយើងពេលដល់ពេលហ្នឹងណាញាតិញោមដុំថ្មក៏ចោលគ្នាដែរណាបងដុំឈើកំណាត់ឈើណាអញ្ចឹងវិលអេងមើលគ្នានៅក្នុងជាភាពជាមិត្តហើយបើអញ្ចឹងឲ្យបានលោកឲ្យមានណាហរិអោតបៈណាលោកណាកធរណាមានន័យថាណាលោកកបាលធរមានន័យថាធរដែលរក្សាលោកនឹងឯងបើហើយមែនតែនទៅហិរិនេះមានប្រមាណញាតិញោមមានរហូតដល់4បើហើយទី1នេះគេថាចិត្តបច្ចវេខិត្វាបើពិចារណាឃើញនៃជាតិបើពិចារណាឃើញនៃជាតិតែម៉េចញាតិញោមពិចារណាឃើញនៃជាតិនឹងមានន័យថាការពិចារណាឲ្យឃើញតែខ្លួនឯងនឹងកើតមកជាមនុស្សបើមានជាតិខ្ពង់ខ្ពស់ញាតិញោមខ្លះទៅក៏កើតទៅជាកូនអ្នកមានទ្រព្យសម្បត្តិស្ដោកស្ដំហោហៀណាចាយមិនអស់ណាសេដ្ឋីអីចឹងទៅឬក៏មិនបានសេដ្ឋីក៏ត្រឹមតែជាអ្នកមានអ្នកចំនួនជួញដូរស្រែចម្ការច្បារដំណាំហ្នឹងក៏ក្រន់បើដែរហ្នឹងហើយបាទហើយនឹងយើងពិចារណាអញ្ចឹងបើពិចារណាអំពីជាតិនឹងឯងជាតិហ្នឹងមានន័យថាកំណើតបើកំណើតពិចារណាហ្នឹងបានសេចក្តីថាបើសិនជាជាតិនេះអាត្មាអញកើតមកជាមនុស្សណាល្អប្រសើរហើយព្រះពុទ្ធព្រះអង្គសម្ដែងថាការកើតមកជាមនុស្សនឹងជាការក្រណាស់បើជាការក្រអញ្ចឹងហើយលោកក៏ពិចារណាឲ្យយើងពិចារណានៅរឿងហ្នឹងបើហើយញោមខ្លះអូជាតិនេះកើតមកជាអីណាកើតមកជាអ្នកមានស្ដោកស្ដំអីហើយមិនគួរណាឲ្យធ្លាក់ខ្លួនឲ្យទៅប្រព្រឹត្តអំពើបាបកម្មជាច្រើនអញ្ចឹងទៅដល់ពេលកើតជាតិក្រោយមិនដឹងទៅជាអីបងហ្នឹងលោកឲ្យពិចារណាអំពីជាតិបងហ្នឹងមួយទៀតណាវយ៉ាងបាចវេខិតថ្វាមានន័យថាពិចារណាឲ្យឃើញវ័យបើវ័យយើងមានប៉ុន្មានញាតិញោមវ័យយើងមាន3ទី1បឋមវ័យទី2មជ្ឈមវ័យទី3ណាបច្ឆមវ័យមានន័យថាមជ្ឈមវ័យនេះគឺជាវ័យកណ្ដាលទៅហើយវ័យហ្នឹងគឺជាវ័យរកទ្រព្យរកសម្បត្តិណាញាតិញោមមានកូនណាមានភរិយាមានស្វាមីមានបុត្រកសាងនៅគ្រួសារមួយដែលកំពុងតែរកសុភមង្គលនឹងឯងបើវ័យហ្នឹងគេថាវ័យនៅពេញកម្លាំងណាវ័យមួយទៀតគេហៅថាបច្ឆមវ័យបើបច្ឆមវ័យនេះគឺវ័យដែលចុងក្រោយណាញោមធ្លាប់ឮសូរពាក្យថាបច្ឆមកាលកាលដែលចុងក្រោយបច្ឆមវ័យវ័យដែលចុងក្រោយណាវ័យដែលចុងក្រោយនេះគឺជាវ័យដែលទុកឱកាសខ្លួនឯងសន្សំនៅបុណ្យរក្សានៅសិលឲ្យបានច្រើនបើយ៉ាងណាមិញព្រះអង្គឲ្យពិចារណាអញ្ចឹងទៅដល់ពេលអញ្ចឹងទៅឃើញការដែលពេលវេលាហ្នឹងនៅសល់តិចតួចណាស់ញាតិញោមអញ្ចឹងទៅលោកក៏កើតមានអាសេចក្តីខ្មាស់បាបហ្នឹងលះបង់នៅបាបមែនតែនទៅជីវិតយើងនេះមានប្រមាណតិចណាស់ញាតិញោមមានប្រមាណតិចណាស់តួអង្គព្រះសម្មាសម្ពុទ្ធនៃយើងព្រះអង្គឃើញពេលវេលាតិចនឹងហើយបានលោកខំបដិបត្តិណានៅពុទ្ធកិច្ចទាំងឡាយ5ប្រការណាព្រះអង្គមែនតែនទៅជាមនុស្សម្នាក់ដែលអនុវត្តមានវិន័យណាដែលយើងទាំងអស់ជាកូនជាចៅនេះយើងគួរតែរៀនបដិបត្តិតាមព្រះអង្គណាញាតិញោមពេលព្រឹកលោកនិមន្តបិណ្ឌបាតណាពេលរសៀលណាសំដែងធម៌ ណាណារហូតដល់យប់អត្រាតចឹងទៅលោកក៏ឲ្យឱវាទដល់ភិក្ខុរហូតដល់ចិត្តភ្លឺទៅលោកប្រមាលមើលឧបនិស្ស័យសត្វសត្វណាដែលគួរប្រោសលោកទៅប្រោសសត្វណាដែលមានមិនមានឧបនិស្ស័យលោកមិនអាចទៅប្រោសបានទេញាតិញោមមិនថាលោកលំអៀងអីទេព្រោះអីដូចទេវទត្តអីញាតិញោមទៅប្រោសមិនទៅប្រោសមិនរួងព្រោះមិនកើតរហូតទៅលោកណាសកុតធៀបនិងសកុតទៅហើយបានលោកភ្ញាក់ខ្លួនថាអោអាត្មាអញហើយកម្មការដែលបំបែកសង្ឃនេះគឺធ្ងន់ធ្ងរណាស់លោកនឹកឃើញអញ្ចឹងព្រោះលោកនឹកឃើញអញ្ចឹងបានលោកភ្ញាក់ខ្លួនព្រឺតអូអ្នកឲ្យសាវករបស់ខ្លួនហ្នឹងនាំខ្លួនទៅជួបព្រះអង្គរហូតដល់ទៅដល់ចិត្តវត្តចេតពុនទៅហើយហ្នឹងក៏កម្មញាតិញោមកម្មតែងឲ្យស្រេកទឹកចុះទៅក្នុងត្រពាំងមួយណាទៅត្បង់ទឹកទៅដល់ក៏ពេលហ្នឹងព្រះធរណីស្រូបទៅបាត់ទៅនឹងដោយអំណាចនៃកម្មបើដោយអំណាចនៃកម្មបើហើយអាត្មាធ្លាប់មើល YouTube ធ្លាប់មើលវីដេអូដែលញាតិញោមពុទ្ធបរិស័ទលោកម្ចាស់ណាដែលគាត់មានលទ្ធភាពព្រោះគាត់ទៅប្រទេសឥណ្ឌាហ្នឹងអាត្មាធ្លាប់មើលវីដេអូលោកដៅហ្នឹងនៅសពថ្ងៃហ្នឹងញាតិញោមដៅហ្នឹងណាបើកន្លែងពុទ្ធស្ថានយើងហ្នឹងពុទ្ធស្ថាននៅប្រទេសនេប៉ាល់ពីមុនឥណ្ឌាពីរជាប់គ្នាប៉ុន្តែឥឡូវគេកាត់មកនេប៉ាល់ហ្នឹងតតាងនៃព្រះពុទ្ធសាសនាគឺនៅហ្នឹងបើឲ្យញាតិញោមណាចង់ដឹងច្បាស់អីអាចអញ្ជើញទៅមើលទៅបើអញ្ជើញទៅណាដើម្បីយើងទៅសិក្សាហើយយើងមានប្រសង់ទៅមួយប្រសង់ញាតិញោមណាបើយកល្អទៅមួយប្រសង់លោកជាអ្នកចេះដឹងណាឬក៏ទៅជាមួយនឹងពហុសោតក៏បានដែរណាលោកជាអ្នកចេះដឹងឧទាហរណ៍ថាលោកទៅដល់ហ្នឹងអញ្ចឹងលោកធ្វើ guide ប្រាប់ណានេះគឺជាអ្វីអញ្ចឹងទៅអញ្ចឹងទៅជួបណាគុករបស់អីប្របាទពំពិសាណាជួបឃ្លាំងរបស់អនាថបណ្ឌកសេដ្ឋីដែលដាក់ទ្រព្យរាប់សែនណារហូតទៅលោកណាយកទ្រព្យហ្នឹងយកមកកសាងវត្តចេតពុនណាអញ្ចឹងនៅខឿននៅគ្រឹះហ្នឹងបើហ្នឹងញាតិញោមណាមានលទ្ធភាពទៅអញ្ជើញទៅដើម្បីទី1បានបុណ្យណាញាតិញោមបានបុណ្យទៅស្រុកព្រះបានបុណ្យណាស់បានបុណ្យណាហ្នឹងមួយហើយមួយទៀតយើងបានទៅសិក្សាណាតតាងជាក់ស្ដែងណាមិនចេះតែថាទេគឺមានតតែងជាក់ស្ដែងបើខឿនគ្រឹះអីហ្នឹងគឺថានៅទាំងអស់ហ្នឹងញាតិញោមនៅដល់សប្ថ្ងៃហ្នឹងបើមួយទៀតសរភាវាំងបច្ចវេខិត្វាពិចារណាឃើញនៅសេចក្តីឃ្លាវខ្លាបើនោះជាមនុស្សដែលមានបណ្ដាលបុណ្យស័ក្តិបើមានទ្រព្យមានសម្បត្តិជាតិជាក្សត្រណាទៅកាន់ប្រជុំទីប្រជុំណាទៅតែមានណាគេគោរពគេខ្លោតគេក្រាញណាគេក្រាបគេសាពះគេនឹករលឹកថាអាត្មាអញនេះណាបើសិនជាគ្មានសិលធម៌ណាគ្មានការរក្សាសិលក៏មិនគួរឡើយបើត្រង់ចំណុចហ្នឹងឲ្យលោកឲ្យពិចារណាអញ្ចឹងបើទោះបីយើងមានតនៈបុណ្យស័ក្តិយ៉ាងណាក៏ដោយយើងត្រូវតែមានសិលបើរក្សាសិលនឹងខ្លួនបើណាមានហរិអតបៈនឹងខ្លួនបើអញ្ចឹងទៅបានណាបុណ្យហ្នឹងជំរុញឲ្យជីវិតយើងហ្នឹងកាន់តែល្អប្រសើរបើអញ្ចឹងណាញាតិញោមបើមនុស្សយើងរស់នៅដោយសារអីញាតិញោមដោយសារបុណ្យណាដោយសារណាសេចក្តីល្អដោយសារអីដោយសារការប្រព្រឹត្តល្អហ្នឹងឯងជីវិតយើងមកយើងមែនតើស្លាប់ហ្នឹងក៏មាននៅក្នុងហេតុមួយគេថាស្លាប់អស់បុណ្យដែរណាញោមព្រោះអញ្ចឹងបានលោកសំដែងថាជីវិតតាំងនៅបាននេះគឺដោយសារបុណ្យបើដោយសារបុណ្យមួយទៀតពាហុសច្ចាំងបច្ចវេខិត្វាពិចារណាឲ្យខ្លួនឯងនឹងឃើញតែជាពហុសោតណាជាអ្នកចេះជាអ្នកដឹងប្រព្រឹត្តនៅអំពើលមួកផ្សេងណាទៅនឹកដល់ការចេះដឹងហើយក៏ខ្មាស់មិនហ៊ានធ្វើអំពើបាបនោះឡើយបើសិនជាយើងចេះដឹងហើយណាយើងពិចារណាថាអាត្មាអញជាគ្រូសោតណាជាលោកគ្រូណែជាអ្នកគ្រូណែជាថ្នាក់ដឹកនាំជាអីចឹងមានពេលខ្លះកាលណាដែលពិចារណាឃើញជាងខ្មាស់ញាតិញោមខ្មាស់អត់ហ៊ានធ្វើទេបើឥឡូវដូចទីហោថាជាគ្រូណាជាគ្រូគាត់មិនហ៊ានទៅហូប ទៅផឹកទៅអីឲ្យកូនសិស្សឃើញខ្លាចជាគំរូមិនល្អហើយមួយវិញទៀតជាភាពខ្មាស់អៀនផងបើជាភាពខ្មាស់អៀនផងអញ្ចឹងបើអញ្ចឹងមានន័យថាណាហិរិនេះគឺយើងបែងចែកមកជា4ហ្នឹងបើហើយអាត្មាពាក់ព័ន្ធជាមួយនឹងណាអោតបៈព្រោះអោតបៈហ្នឹងក៏4ដែរបាទពពុទ្ធព្រះអង្គសម្ដែងជា4ដូចគ្នាដែរទី1គេហៅថាបារានុវាតភយៈភ័យអំពីណាភ័យអំពីណាញាតិញោមភ័យអំពីអីភ័យអំពីពាក្យតេះដៀលរបស់បុគ្គលដតីបើណាហើយមួយទៀតអត្តានុវាតភយៈភ័យអំពីការតេះដៀលខ្លួនឯងបានណាអញ្ចឹងភ័យមានពេលខ្លះមនុស្សខ្លាចបាបមានតេះដៀលខ្លួនឯងញោមมันគួរទៅធ្វើអញ្ចឹងអីចឹងចឹង1 2 3អញ្ចឹងទៅបើទុក្ខតិភយៈភ័យអំពីធ្លាក់ទៅនរកណាអញ្ចឹងណាធ្លាក់ទៅសុគតិណាសុគតិហ្នឹងគឺទុក្ខតិហ្នឹងគឺនរកទុក្ខតិហ្នឹងมันពាក្យល្អអីញោមពាក្យជ្រៅហ្នឹងបើតន្តភយៈភ័យអំពីអញ្ញារបស់ស្ដេចមានន័យថាភ័យអំពីណាអញ្ញាដំបងអីហ្នឹងថ្មមើលញាតិញោមពុទ្ធបរិស័ទទាំងអស់បើយល់ដឹងណាញោមយល់បើទាំង4ហ្នឹងបើមិនយល់ទេអាត្មាសំដែងនេះចុងក្រោយនេះណាតន្តភយៈភ័យអំពីអញ្ញារបស់ស្ដេចមានន័យថាសម័យមុនគ្រប់គ្រងដោយអីញាតិញោមសម័យមុនវាយើងសិក្សាប្រវត្តិសាស្ត្រទៅយើងសិក្សាអំពីពុទ្ធប្រវត្តិទៅសិក្សាទៅឃើញថាណាគ្រប់គ្រងដោយស្ដេចបើស្ដេចនគរមួយមួយហ្នឹងមានស្ដេចជាបឋមជាប្រធានហើយបើអញ្ចឹងភ័យអញ្ញារបស់ស្ដេចកាលណាដែលគាត់ប្រព្រឹត្តអាក្រក់ឧទាហរណ៍ថាជាចោរណាចោរោរីចោចោរារីចោទាំងឡាយណាគេចតិទៅហើយគៀម៉ាំងកាន់ស្រុកណាទៅកាន់ស្រុកណាកាន់ស្រុកដើម្បីលួចគោលួចមន់លួចទាលួចជ្រូកលួចក្បីអញ្ចឹងទៅបើរហូតទៅដល់អ្នកភូមិចាប់បានក៏ដាក់ខ្នោះខ្នងថ្វាយព្រះជាណាព្រះជានឹងក៏ចាត់ការទៅតាមអញ្ញារបស់ព្រះអង្គទៅណានឹងមួយបើនឹងមួយនឹងអញ្ចឹងនៅពេលដែលមនុស្សយើងមានអោតបៈនឹងហើយរមែងមាននៅ4នឹងទៀតបើរមែងមាននៅ4នឹងទៀតបើអោតបៈហ្នឹងគឺសេចក្តីណាខ្លាចបាបបើខ្លាចបាបមួយខ្មាស់បាបមួយខ្លាចបាបបើអញ្ចឹងសរុបមកវិញញាតិញោមពីហិរិនិងអោតបៈហិរិហ្នឹងមានសេចក្តីថាណាខ្លាចបាបអោតបៈហ្នឹងហិរិហ្នឹងមានសេចក្តីថាខ្មាស់បាបណាអោតបៈហ្នឹងមានសេចក្តីថាខ្លាចបាបព្រោះលោកធម៌លោកបាលធម៌ទាំងពីរនេះបើបុគ្គលណាមនុស្សទាំងឡាយទទួលកាន់យកទៅប្រកាសជាបានសុខជាពុំខានអនុមោទនីណាញាតិញោមការសម្ដែងនៅបឋមទេសនាមានប្រមាណ23នាទីនេះក៏សូមដល់ពេលនឹងបញ្ចប់តែមុននឹងបញ្ចប់នៅប្រសិទ្ធធម្មទេសនាអាត្មាភាពក៏សូមលើកនៅបុណ្យកុសលទាំងអស់ជូនចំពោះញាតិញោមពុទ្ធបរិស័ទមួយចំណែកហើយមួយចំណែកទៀតនឹងក៏សូមទិសជូនចំពោះពពវរៈកងតពពវរៈមេដាបៃតាណាបច្ចៅអធិការប្រសពគ្រប់ចំនួនទាំងអស់ដែលមានណាស្នាក្រហោះក្តីមិនមានក្តីហើយសកត់នៅក្នុងអារាមនេះណាហើយមួយវិញទៀតក៏សូមលើកឧទ្ទិសជូនចំពោះមេដាបៃតាទាំងឡាយដែលលោកបានបែកកាយរំលែកខន្ធទៅកាន់លោកខាងនាយហើយក៏សូមទទួលយកដោយរីករាយហើយសូមងាកក្រោយឲ្យពរឲ្យជ័យដល់កូនចៅប្រុសស្រីនៅឯនេះឲ្យតិចតិជុំរកស៊ីមានបានអ្នកជាប្រសេះយាយតានេះកុំឲ្យមានរោគមានពៀបជាធិអីតទៅទៀតទៅបាទអារោគណាធ្វើឲ្យឈឺនឹងសូមឲ្យបេះបោះចោលដូចសូមឲ្យជាដូចគេបេះចឹងទៅណាញោមបាទចកេះចកងក៏សូមឲ្យជាដាច់ច្រឡះទៅអនុមោទនីអាយ៉ាងសង្ឃពេន។ តារីឯពធទេសនាដែលសម្ដែងដោយអង្គខ្ញុំមកណាអាត្មាភាពមានប្រមាណប៉ុណ្ណេះក៏សូមដល់ពេលវេលានឹងបញ្ចប់អាយ៉ាងសង្កពេអ្នកដោយសេចក្តីគាថាថាអេវ៉ាំងអនុមោទនីអនិច្ចាវតសង្ការាឧបាទវយធម្មិណោឧបាចេត្វានិរឆន្តទេសង្វោបសមោសុខោអចិរាំងវតិយ៉ាងកាយោបថវងអតិសេសតិឆោធោអបេតវិញ្ញាណោនិរោធាងវកលੰករាំងសូមផលនៃចិត្តដែលជ្រះថ្លាក្នុងប្រតនត្រ័យនោះផលនេះចូលជាផលសម្រេចចូលជាផលសម្រេចចូលជាផលសម្រេច។